ខ្ញុំសូមជម្រាបសួរដល់អ្នកទាំងអស់គ្នាសូមស្វាគមន៍ទៅកាន់កម្មវិធីរបស់យើងនៅថ្ងៃនេះអ្នកទាំងអស់គ្នាសូមស្ដីដល់អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាចជឿខ្ញុំទេថាខ្ញុំអាចលេងបាល់ផ្ទះបានរាំបានហើយលេងបាល់ទាត់បានទៀតឥឡូវចាំមើលទាំងអស់គ្នា Thank you.